ឆានីស៊ីឡាលឺតនាងទទួលសម្ដែងជាតួអង្គរងតួអង្គនៅក្នុងសាច់រឿងមានឈ្មោះថាឃុនយីងនិងជាម្ដាយរបស់យីងច័ន្ទណវ៉ាត់ដែលមានចរិតអួតអាងក្អេងក្អាងអួតពីទ្រព្យសម្បត្តិហ៊ុនសាក់របស់នាង។